អញ្ញាធិបតេយ្យទូទៅសម្រាប់កិច្ចការព្រំដែននៅក្នុងតំបន់ហ្គាហ្សាបានប្រកាសឲ្យដឹងថាអ៊ីស្រាអែលបានដោះលែងជនជាតិប៉ាឡេស្ទីនចំនួន64នាក់ដែលត្រូវបានចាប់ខ្លួននៅហ្គាហ្សាដែលក្នុងនោះរួមមានទាំងមនុស្សស្លាប់ម្នាក់និងម្នាក់ទៀតរងរបួសយ៉ាងធ្ងន់ធ្ងរអញ្ញាធិបតេយ្យទូទៅសម្រាប់កិច្ចការព្រំដែនក្នុងតំបន់ហ្គាហ្សាបានប្រកាសឲ្យដឹងថាអ៊ីស្រាអែលបានដោះលែងជនជាតិប៉ាឡេស្ទីន64នាក់ដែលត្រូវបានចាប់ខ្លួនក្នុងអំឡុងពេលប្រតិបត្តិការយោធាដែលប្រព្រឹត្តទៅនៅតំបន់ហ្គាហ្សានេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានស៊ីនហួរនៅថ្ងៃទី2ខែឧសភាឆ្នាំ2024អញ្ញាធិបតេយ្យបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាអញ្ញាធិបតេយ្យអ៊ីស្រាអែលបានដោះលែងជនជាតិប៉ាឡេស្ទីនចំនួន64នាក់ក្នុងនោះរួមមានទាំងមនុស្សស្លាប់ម្នាក់និងម្នាក់ទៀតរងរបួសយ៉ាងធ្ងន់ធ្ងរតាមរយៈច្រកខារ៉េមសាឡំក្នុងតំបន់កាហ្សាស្ទ្រីបភាគខាងត្បូងប្រភពសន្តិសុខប៉ាឡេស្ទីនបានគូបញ្ជាក់ថាអ្នកទោសដែលត្រូវបានដោះលែងទាំងនោះត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីពិនិត្យស្ថានភាពសុខភាពរបស់ពួកគេយោងតាមអង្គការសិទ្ធិមនុស្សប៉ាឡេស្ទីនបានឲ្យដឹងថាក្នុងអំឡុងពេលប្រតិបត្តិការជើងគោករបស់អ៊ីស្រាអែលដែលកំពុងបន្តនៅតំបន់កាហ្សាស្ទ្រីបកងទ័ពអ៊ីស្រាអែលបានចាប់ខ្លួនជនជាតិប៉ាឡេស្ទីនរាប់រយនាក់និងផ្ទេរពួកគេទៅកាន់គោលដៅដែលគេមិនស្គាល់គូជំរាបថាអ៊ីស្រាអែលបានបើកការវាយលុកទ្រង់ទ្រាយធំប្រឆាំងនឹងក្រុមហាម៉ាស់នៅតំបន់កាហ្សាជាការឆ្លើយតបទៅនឹងការវាយប្រហាររបស់ពួកគេឆ្លងកាត់ព្រំដែនភៀកខាងត្បូងរបស់អ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាឆ្នាំ2023ក្នុងអំឡុងពេលដែលមនុស្សប្រមាណ1200នាក់ត្រូវបានសម្លាប់និងជាង200នាក់ទៀតត្រូវបានចាប់ធ្វើជាចំណាត់ខ្មាំងការវាយប្រហារបន្តរបស់អ៊ីស្រាអែលលើតំបន់កាហ្សាស្ទ្រីបបានបណ្តាលឲ្យមានមនុស្សស្លាប់និងការខូចខាតយ៉ាងធំដោយចំនួនអ្នកស្លាប់របស់ប៉ាឡេស្ទីនបានកើនឡើងដល់ជាង 34,000 នាក់ចាប់តាំងពីចំនួនបានចាប់ផ្ដើមនេះបើយោងតាមអាជ្ញាធរសុខាភិបាលកាហ្សា